ថ្ងៃនេះមានរឿងត្រូវបកស្រាយបន្តិចបងប្អូនដោយសារតែមានភ្ញៀវហ្នឹងគឺគាត់មករកដល់ផ្ទះតែម្ដងដោយសារតែរឿងហ្នឹងគឺរឿងកាលពីមួយឆ្នាំជាង2ឆ្នាំមុនគឺគាត់មកតម្លើង memory នៅកន្លែងខ្ញុំបន្ទាប់មកគឺដោយសារតែចៃដន្យហ្នឹងថ្ងៃហ្នឹងខ្ញុំដាក់ជ្រុលពីយប់ទៅងើបអត់រួចមករកដល់ផ្ទះទៀតសំខាន់ថាបងអើយកាលពី2ឆ្នាំមុនធ្វើ memory មួយឆ្នាំជាងមុន2ឆ្នាំហ្នឹងគឺប្រើស្រួលឥឡូវមកតម្លើងមួយទៀតតែកំងសុំមក5 12ម្ដងបើឲ្យជួយសេរីប្អូនមួយអេមួយមើល តម្លើង memory ឲ្យមកវិញហើយមកគ្រឿងទៀតនេះបងអាកាលពីមុនមកតម្លើងតម្លើង X Max ឯង ហ្នឹងហើយហ្នឹងហើយ ហើយរយៈពេលប៉ុន្មានហើយ ប្រហែលជាចូលចិត្ត2ឆ្នាំហើយ ចូលចិត្ត2ឆ្នាំតែប្រើស្រួលអត់ ប្រើស្រួលតា ប្រើស្រួលឥឡូវនេះគាត់យកមក11 Pro Max មកតម្លើងទៅសានេះ5 12ហ្មងអត់អត់ដាក់ដូចលោកមុនទៀតទេ256អានេះតែ2ឆ្នាំហ្នឹងប្រើស្រួលអត់លេងហ្គេមលេងអ ប្រើ ត់ប្រើ ស្រួលប្រើស្រួល អត់មានបញ្ហាឡា បាទដាក់ឯកសារដាក់អីបានធម្មតា ឥឡូវដោយសារតែការទុកចិត្តរបស់គាត់ណាគាត់មកធ្វើមកគ្រឿងទៀតទៅតែសារនេះឡើងទៅដល់5 12 G ជូនគាត់ហ្មងដែលគាត់កំងយើងយូរមកហើយណាហើយ memory ដែលគាត់អាចប្រើបានដល់488 G ទៀតសាហាវមែនតើនិយាយទៅធំផុតលេខហើយសម្រាប់11 Pro Max មួយគ្រឿងនេះហើយនឹងគាត់ធ្វើការផ្លាស់ប្ដូរថ្មអំពែធំមួយគ្រាប់ដែរដែលខ្ញុំមានការធានារយៈពេល6ខែទៅលើថ្មដែលខ្ញុំធ្វើជូនគាត់ណាហើយអរគុណច្រើនមែនតើសម្រាប់ការទុកចិត្តនឹងមកធ្វើនៅកន្លែងយើងនិយាយទៅការធ្វើគឺភ្ញៀវគាត់ទុកចិត្តហើយនឹងការធ្វើរបស់ខ្ញុំគឺខ្ញុំដូចបញ្ជាក់អញ្ចឹងគឺខ្ញុំធ្វើបញ្ញាពេកទេប៉ុន្តែខ្ញុំព្យាយាមធ្វើមកស្អាតដូចវីដេអូខ្ញុំឃើញខ្ញុំផុស pin នៅលើរដងនៅលើវីដេអូរដងណាគឺខ្ញុំធ្វើផ្ចិតផ្ចង់ក្នុងការងារភ្ញៀវទូរស័ព្ទរបស់គេរាប់រយគឺយើងអត់ធ្វើកន្លះខេះទេខ្ញុំចង់អ្វីដែលខ្ញុំចង់និយាយណាភ្ញៀវរបស់ខ្ញុំដែលគាត់តម្លើង memory ណាគឺខ្ញុំតម្លើងរាប់សិបគ្រឿងហើយរាប់រយរាប់និយាយរាប់រយគ្រឿងបណ្ដោយព្រោះអ្នកដែលមើលស្គាល់ខ្ញុំស្គាល់វីដេអូស្គាល់ account ខ្ញុំមុនមុនគាត់ដឹងហើយវីដេអូខ្ញុំផុសតែឡើង memory ហើយឡើងរាប់រយគ្រឿងហើយបើចេះមានបញ្ហាមួយភ្ញៀវប្រើស្រួលមិនមែនថ្ងៃនេះគេយកមកតម្លើងទៀតទេគាត់តម្លើងខ្ញុំតាំងពីមួយឆ្នាំជាង2ឆ្នាំមុនហងទៅលើ XS Max ហើយគាត់នៅតែប្រើស្រួលគាត់យកមកតម្លើងទៀតអញ្ចឹងណាហើយការទុកចិត្តរបស់យើងគឺយើងធ្វើឲ្យភ្ញៀវចាំចាំច្បាស់ច្បាស់ហើយយើងធ្វើទំនួលខុសត្រូវខ្ពស់ចង្ងាប់ហ្នឹងលុយប៉ុណ្្នឹងងាប់ហើយចង់និយាយចឹងណាអរគុណ bye bye អរគុណច្រើនមែនទែនសម្រាប់ការទុកចិត្តតោះថងចំណុចឡើយនេះគឺជាការ upgrade memory ខ្ញុំជូនភ្ញៀវទៅ5 12ប៉ុន្តែមុនខ្ញុំ upgrade ហ្នឹងខ្ញុំគ្រាន់ចង់បញ្ជាក់ទៅបងប្អូនហ្នឹងចេះបើសិនជាបងប្អូនអត់សូវមានតម្រូវការចាំបាច់ក្នុងការតម្លើងទេបងប្អូនមិនបាច់តម្លើងក៏បានដែរតែបើសម្រាប់បងប្អូនណាដែលគាត់មានថវិកាដែលគិតថាសមរម្យមានលុយថាចង់ទិញអា memory ធំហើយក៏ទិញទៅតែបើបងប្អូនណាសម្រាប់ថាគាត់ចង់តម្លើងហើយគាត់ទុកចិត្តអាហ្នឹងចាំតម្លើងកន្លែងខ្ញុំអញ្ចឹងណាព្រោះខ្ញុំអត់មានថាចេះតែចង់បានលុយបងប្អូនប៉ុណ្្នឹងឯងព្រោះវាឈ្នួលក្នុងការធ្វើបានតិចហើយនៅខ្ញុំខ្ជិលចង់បកស្រាយអីណាច្រើនណាព្រោះមួយយ៉ាងនេះខ្ញុំឃើញវីដេអូពាក់ព័ន្ធមួយការតម្លើង memory គឺមានគេវែកញែកច្រើនមានការវែកញែកច្រើនអញ្ចឹងអ្វីដែលខ្ញុំចង់និយាយគឺគ្រាន់តែចង់ប្រាប់ថាទឹកដៃខុសគ្នាតែប៉ុណ្្នឹងឯងបច្ចេកទេសក្នុងការធ្វើក៏ខុសគ្នាដែរហើយការធ្វើស្អាតមិនស្អាតក៏ខុសគ្នាដែរអញ្ចឹងណាអ្នកដែលតាមដានវីដេអូខ្ញុំមុនមុនគាត់អាចដឹងអញ្ចឹងណាហើយទៅមិនថាមុនមិនថាក្រោយអីទេក្នុងការធ្វើរបស់យើងគឺយើងធានាឲ្យភ្ញៀវច្បាស់លាស់បើទោះជាមានបញ្ហាក៏ភ្ញៀវអាចយកមក check នៅកន្លែងយើងវិញបានដោយ free ដែរដែលយើងអត់គិតសេវាទេបើសិនជាការធ្វើរបស់យើងវាមានបញ្ហាបច្ចេកទេសរបស់យើងណាហើយនេះគឺ memory ដែលមុនពេលគាត់ធ្វើកន្លែងយើងនេះគឺ64តែឥឡូវយើងធ្វើឲ្យគាត់ថា